ោះទោះណាអត់គ្នាដំបូងឡើយគឺយើងកាត់មាត់ទាំងពីរកាត់ពីរចាញ់ទៅកាត់ព្រួយទៅទៅឲ្យវាមកទៅវាមានញ៉ៃវាអត់មានទាំងពណ៌ទៀតមួយមិនទៀតតែយើងញ៉ាំខ្ញុំអត់ប្រមាណអត់ខ្លាំងមុខបាទ ងាយស្រួលក្នុងការញ៉ាំផងយើងដាក់កំសងទៅវាពិបាកញ៉ាំ
ងចាក់ប្រេងឆាចូលចាក់មកល្មមហើយមិនពោធិ៍ហ្នឹងឲ្យវាសក់ស្ទះទៅដល់សក់ស្ទះហើយទុកឆេងឆែលទៅដល់សិនមើលថាជាកដាមហើយចាំសតដែលយើងចិញ្ច្រាំហើយណាចិញ្ច្រាំហើយយើងចាក់ចូលហើយយើងលីងវាឲ្យក្រហមយើងក្រហមទៅហើយវិញវិញឡានពណ៌ប៉ុណ្ណឹងវាក្រហមបន្តិចគេចាក់មរិចូលមរិចទៅយើងបន្លែហើយណាគេចាក់មកចូលទៅវិញI'm gonna go get that down to that one.
かな。はい、それは。わあ、すごい。やめんか。